នេះបងប្អូនឥឡូវប៉ាឡេស្ទីននិងអ៊ីស្រាអែលឥឡូវដោះដូរអ្នកទោសគ្នាទៅវិញទៅមកបងប្អូនឥឡូវគេមានសេរីភាពរៀងៗខ្លួនអស់ហើយចប់សង្គ្រាមហើយបងប្អូនហើយអញ្ចឹងលោកដូណាល់ត្រាំគាត់បានបញ្ចប់សង្គ្រាមដោះដូរអ្នកទោសហើយប៉ុណ្ណេះOK ហើយហើយនៅឡើយតែខ្មែរយើងនេះ لا لا لا. ខ្មែរយើងកាលទេតែឮថាគាត់នឹងមកធ្វើជាសាក្សីស្រុកខ្មែរយើងចាំមើលមិន بالفعل អីមិន الان وصل. នេះបងប្អូនគេដោះទៅដោះដូរអ្នកទោសរៀងៗខ្លួនហើយបញ្ចប់សង្គ្រាមត្រឹមហ្នឹងបងប្អូនអញ្ចឹងអឺប៉ាឡេស្ទីនច្រើនដែរហ្នឹងគេដោះដូរអ្នកទោសទាំងអស់ដោះដូរអ្នកទោសទាំងអស់ជាមួយនឹងអ្នកទោសអ៊ីស្រាអែលអញ្ចឹងហើយគេបញ្ចប់សង្គ្រាមត្រឹមហ្នឹងអញ្ចឹងសេរីភាពហើយបងប្អូនអើយនៅតែខ្មែរយើងមិនណាទេខ្មែរយើង បានសេរីភាពចេះទូតិអនេះអ្នកទោសនេះអ្នកទោសប៉ាឡេស្ទីនបងប្អូនប៉ាឡេស្ទីនច្រើនណាស់នេះគេគេត្រេកអរប្រជាជនអីនាំគ្នាមកវិញអស់ហើយតែមុននាំគ្នារត់គេចពីក្របពីអីគេជំលះទៅណាទៅណីឥឡូវគេមកផ្ទះគេផ្ទះសំបែងនាំគ្នាបុកមកផ្ទះវិញបងប្អូនអើយមនុស្សដូចសម្ោចបងប្អូន ច្រើនណាស់ណាមនុស្សបានបញ្ចប់សង្គ្រាមអញ្ចឹងគឺល្អហើយគឺតែមានសង្គ្រាមគឺបែកបាក់គ្រួសារបងប្អូនហើយផ្ទះសម្បែងផ្ទះទីអស់ហើយនៅប្រទេសប៉ាឡេស្ទីនតិចអស់ហើយនេះនាំគ្នាសប្បាយចិត្តហើយនាំគ្នាត្រឡប់ទៅផ្ទះវិញនាំគ្នាដើរទៅផ្ទះវិញនេះច្រើនណាស់បងប្អូនអើយច្រើនអ្នកនៅស្រុកនេះ អ្នកស្រុកហ្នឹងគឺផ្ទះសម្បែងតិចតិចអស់។